សួស្តីមិត្តភ័ក្តិនៅក្នុង Facebook ទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមបង្ហាញពីរបៀបធ្វើ style volume ដែលយើងចុចដំឡើងឬក៏បន្ថយ volume ចឹងទៅវាចេញលក្ខណៈ style ឲ្យយើងដាក់រូបដាក់អីបានសរសេរអក្សររចនាម៉ូដតាមអ្វីដែលយើងចង់បានដូច្នេះតាមរយៈវីដេអូដែលខ្ញុំបានបង្ហាញជាច្រើនគឺយើងមានកម្មវិធី PI Touch ហើយអស់ហើយ iFile ក៏យើងមានអញ្ចឹងកុំឲ្យវែងឆ្ងាយយូរយើងបើកកម្មវិធី PI Touch បន្ទាប់ពីបើករួចយើងចុចលើសញ្ញាលេខបូកនេះយើងចុចលើពាក្យថា blank document ហើយទំហំដែលយើងដាក់ឲ្យវាគឺ200អាក្រោម200ដែរមកហើយ OK តោះមកយើង zoom វាតិចមកយើងចុចឡើងសញ្ញានឹងនេះមកយកពាក្យអក្សរ T text ហើយយើងសរសេរពាក្យអ្វីដែលយើងចង់សរសេរដូចខ្ញុំសរសេរថា love L O V E យ៉ាងមកតិចមួយឥឡូវសរសេរហើយយើងចុចលើពាក្យ done save តមកមានសញ្ញាព្រួយនេះយើងចុចលើវាមក save to camera roll ហើយយើងដាក់ទៅ file PNG select លើរូបដែលយើងបាន save ហ្នឹងហើយ OK ឥឡូវយើងដំណាក់កាល PS Touch យើងបានធ្វើចាប់ឥឡូវចូលដំណាក់កាល iFile អញ្ចឹងយើងចុចបើក iFile យើងចុចលើរូបសៀវភៅនេះមកបន្ទាប់មកចុចលើពាក្យ disk បន្ទាប់មកយើងស្វែងរកពាក្យថា library បន្ទាប់មកទៀតយើងស្វែងរកពាក្យថា team បន្ទាប់មកយើងបង្កើត folder មួយជាលើពាក្យ edit ហើយសញ្ញាលេខបូកដើម្បីបង្កើត folder ខ្ញុំបង្កើត love L O V E love me ហើយ create done នេះជា folder ដែលខ្ញុំបានបង្កើតចុចលើវាចូលវាមកខ្ញុំ edit ខ្ញុំចុចសញ្ញាលេខបូកដើម្បីបង្កើត folder មួយទៀតដែលមានឈ្មោះថា bundle អញ្ចឹង bundle នេះត្រូវបង្កើតដូចខ្ញុំ bundles create នៅក្នុង folder bundle ហ្នឹងយើងត្រូវបង្កើត folder មួយទៀត com com .apple .springboard អញ្ចឹងយើងត្រូវតែសេជាអក្សរតូចទាំងអស់ជៀសវាងកុំឲ្យ error ចុចលើពាក្យ create លើ folder យើងបាន create ចាប់រួចរាល់អស់ហើយឥឡូវយើងត្រូវ copy រូបដែលយើងបានធ្វើហ្នឹងចំនួន4មកដាក់ក្នុងនេះយើង copy មួយកែឈ្មោះមួយ copy មួយកែឈ្មោះមួយឥឡូវយើងចុចសញ្ញាដែលនៅខាងស្ដាំគេផ្នែកខាងក្រោមចុចលើវាមកឥឡូវចុចលើវាវាចេញចឹងមកយើងចុចលើសញ្ញាលេខបូកចុចលើពាក្យ local directory គឺពាក្យ media DCM 100 Apple ហើយយើងចុចលើពាក្យ edit ស្វែងរករូបដែលយើងបានបង្កើតក្រោយគេនេះ IMG អញ្ចឹងយើង select លើវាចុចលើរូបខាងស្ដាំគេផ្នែកខាងក្រោមយកពាក្យថា copy done ឥឡូវយើងហើយអាហ្នឹងយើងចុចលើលេខ2ហ្នឹងមកផ្នែកខាងក្រោមហើយយើងទៅទំព័រយើងវិញយើងផាសវាចូលយើងដូរឈ្មោះដូរដាក់ថា mood អក្សរតូចអស់ MUTE at px .png done ផាសមួយទៀតចូលមកចុចលើអក្សរ i ហ្នឹងមកយើងដូរឈ្មោះវាដាក់ថា ringer អក្សរតូចអស់ R I N G E R at px .png done ទី3 file រូបទី3គឺយើងត្រូវដូរឈ្មោះវាដាក់ថា ringer /silent add px.png done។ អញ្ចឹងយើងបង្កើតមួយចុងក្រោយទៀតយើងដូរឈ្មោះវាដាក់ថា speaker SPEA add 2x.png done។ ឥឡូវយើងបានធ្វើចប់ចំនួន4នឹងហើយឥឡូវយើងចូលបើក setting របស់យើងយើងចូលទៅកាន់ tweak WinterBoard ហើយយើងឃើញឈ្មោះ tweak ដែលយើងបានធ្វើនេះដាក់ love me នេះយើង click tweak នឹងហើយយើងធ្វើការយើង click អា theme នឹងហើយយើងធ្វើការ respring មកអញ្ចឹងខ្ញុំមានតែប៉ុណ្ណឹងទេbye bye។